ព្រះពុទ្ធជាសពបរោះដល់សាមញ្ញរស់នៅយ៉ាងស្ងៀមស្ងាត់ជាមួយការពិតគឺសច្ចធម៌ដែលសត្វលោកមិនមានហើយព្រះអង្គតែងតែព្យាយាមពន្យល់សពសត្វទាំងអស់ឲ្យចេះអប់រំចិត្តឲ្យលះបង់នៅគ្រឿងទុក្ខឈឺចាប់ក្តៅក្រហាយជាមួយការលោភលន់ចង់បានហួសប្រមាណការខឹងស្អប់ឆេវឆាវគំនិតទិដ្ឋិមានះប្រកាន់គ្មានហេតុផលជាដើមទើបកែប្រែជាមនុស្សល្អជាអ្នកប្រាជ្ញជាបណ្ឌិតជាសប្បុរសត្រង់ឆ្លាតមើលថែរក្សាកាយស្អាតវាចាស្អាតចិត្តស្អាតគឺធ្វើត្រឹមត្រូវនិយាយត្រូវមានគំនិតគិតត្រូវមានដំណើរប្រព្រឹត្តទៅល្អប្រសើររស់នៅស្ងប់ស្ងាត់ជាមួយគុណតម្លៃដ៏បរិសុទ្ធត្រជាក់សុខដ៏សាមញ្ញគ្មានអំនួតគ្មានសម្ដែងរឹកឡៃប៉ុន្តែបុគ្គលមិនមានធម៌អប់រំចិត្តឲ្យត្រឹមត្រូវតាមព្រះធម៌ទេរស់នៅជាមួយកិលេសគឺលោភៈទោសៈនិងមោហៈនៅជាមួយភ្លើងទុក្ខភ្លើងកិលេសនេះក្តៅរលរាលក្រហល់ក្រហាយក្តៅខ្លាំងណាស់ធ្វើឲ្យចិត្តឆេះឆាបចូលចិត្តបញ្ចេញរឹកពីសម្ដែងអំនួតអួតអាងវង្វេងគ្មានខ្មាស់អៀនអ្វីទេបើរស់នៅជាមួយចិត្តមានវិបត្តិយ៉ាងនេះគ្មានបានសេចក្តីសុខស្ងប់ឡើយបើស្រឡាញ់ចូលចិត្តការពិតចូលកុំខ្លាចការពិតត្រូវព្យាយាមអប់រំចិត្តជាមួយការពិតគឺសច្ចធម៌ដល់សាមញ្ញនេះឯងព្រះពុទ្ធគ្រប់ព្រះអង្គបំពេញបារមីបានត្រាស់ដឹងហើយតែងតែសម្ដែងធម៌បង្រៀនអំពីមេរៀនជីវិតពិតដល់សព្វសត្វទាំងអស់ឲ្យចេះរស់នៅជាមួយការពិតដែលជាសេចក្តីសុខពិតមិនក្លែងក្លាយដូចជាមេរៀនមួយដែលព្រះអង្គបានប្រាប់ថាអ្នកទាំងឡាយត្រូវព្យាយាមចម្រើនសេពគប់ឲ្យបានរឿយនៅធម៌4ប្រការនេះនាំឲ្យចម្រើនបញ្ញាមិនឲ្យសទ្ធារាក់ធ្លាក់ចុះក្នុងមច្ឆាទិដ្ឋិជួយរក្សាចិត្តឲ្យប្រសើរខ្ពស់ធម៌4ប្រការនោះគឺ 1. រៀនសេពគប់សប្បុរស 2. រៀនស្ដាប់ធម៌របស់សប្បុរស 3. រៀនយកចិត្តទុកដាក់នៅធម៌សប្បុរសប្រកបដោយបញ្ញាឈ្លាសវៃ 4. រៀនប្រតិបត្តិតាមធម៌របស់សប្បុរសឲ្យបានឃើញពិតដឹងពិតក្នុងសច្ចធម៌តាមហេតុតាមផលត្រាស់ដឹងជ្រាបច្បាស់អស់សេចក្តីសង្ស័យរហូតបានសម្រេចមគ្គនិងផលនិងព្រះនិព្វានគុណធម៌នេះកើតមានក្នុងសន្តានចិត្តរបស់បុគ្គលណាហើយក្លាយជាបុគ្គលមានបញ្ញាឈ្លាសវៃមានសទ្ធាជ្រៅតាំងមាំសុបក្នុងសមាទិដ្ឋិជាសាវកមានធម៌កតញ្ញូដ៏ប្រសើរចំពោះព្រះបិតាវិវត្តៈជាបុព្វការីគឺព្រះសម្មាសម្ពុទ្ធដែលបានស្វែងរកធម៌មកបង្រៀនអប់រំកូនឲ្យបានសេចក្តីសុខរួចផុតចាកទុក្ខទាំងពួងនៅក្នុងព្រះពុទ្ធសាសនាបើយើងបានសិក្សាពុទ្ធវចនៈយល់ហើយយកទៅគោរពប្រតិបត្តិឲ្យបានត្រឹមត្រូវល្អច្បាស់លាស់ពិតប្រាកដតាមព្រះធម៌គឺសិលសមាធិនិងបញ្ញាប្រតិបត្តិរហូតបានឃើញនៅអរិយសច្ចៈទាំង4ឃើញពិតដឹងពិតដោយសមត្ថភាពផ្ទាល់ដោយខ្លួនឯងឈ្មោះថាឃើញធម៌រមែងឃើញព្រះពុទ្ធគឺឃើញនៅបញ្ញាញាណដ៏ធំធេងរបស់ព្រះអង្គបានឃើញសត្វលោកកំពុងលង់ទឹកមហាសមុទ្រដ៏ជ្រៅក្នុងវដ្តដែរហើយមហាករុណាธิគុណរបស់ព្រះអង្គដោយដៃទាំងគូរបស់ទ្រង់កំពុងលើកស្រង់សត្វលោកយ៉ាងប្រញាប់ប្រញាល់មកដាក់លើគោកពោលគឺព្រះនិព្វានឲ្យរួចផុតពីមហាទុក្ខក្នុងសង្សារវដ្តដ៏ធំធេងម្ល៉េះហើយត្រង់ចំណុចនេះព្រះអង្គមានគុណធំធេងណាស់ចំពោះសត្វលោកព្រះអង្គជាបុគ្គលអស្ចារ្យណាស់ដូច្នេះយើងគួរគោរពកោតក្រែងឲ្យក្រៃលែងបំផុតចំពោះព្រះអង្គ
ទើបសមជាសាវករបស់ព្រះអង្គពិតប្រាកដអ្នកប្រាជ្ញទាំងឡាយពេលខ្លះសុខចិត្តធ្វើល្ងងដើម្បីស្ងប់ព្រោះលោកមានបញ្ញាស្មារតីបានស្គាល់ដំណើរពិតរបស់សង្ខារប្រព្រឹត្តទៅក្នុងអត្តភាពនេះត្រឹមតែគំនរឆ្អឹង300កំណាត់សាច់ប្រមាណ300ដុំចងដោយសរសៃ900សរសៃពីសដោយស្បែកលាបលាន់ដោយឈាមហើយផ្គុំចូលគ្នាធាតុដី20ធាតុទឹក12ធាតុភ្លើង4ធាតុខ្យល់6ជាអាការៈមិនមានខ្លឹមសារងាយបែកបាក់ប្រេះស្រាំពុកផុយវិនិច្ឆ័យទៅវិញយ៉ាងឆាប់រហ័សជារបស់មិនទៀងជាទុក្ខមិនស្ថិតនៅក្នុងអំណាចខ្លួនយើងមានជារានិងព្យាធិបញ្ជូនទៅកាន់រណ្ដៅមរណៈប៉ុន្តែសត្វលោកបែរជាស្រវឹងវង្វេងជាប់ជំពាក់ពន់ពេកក្រៃណាស់ព្រោះតែសេចក្តីល្ងងគឺអវិជ្ជាឲ្យតែមានឱកាសខំប្រឹងដណ្ដើមគ្នាប្រណាំងប្រជែងគ្នាឆ្លោះទាស់តែងគ្នាច្រណែនឈ្នានីសប្រមាថចងពៀគ្នាកេងយកផលប្រយោជន៍ពីគ្នាព្រោះចង់បង្ហាញមុខមាត់ថាខ្លួនអស្ចារ្យជាងគេម្ល៉េះហើយបន្សល់នៅគំនរទុកច្រើននៅទីបំផុតក៏ត្រូវបាត់បង់ទៅវិញអស់រលីងគ្មានសេសសល់សូម្បីតិចតួចឡើយនៅត្រឹមតែយថាកម្មនិងវបដិសារីការស្ដាយក្រោយចំណែកអ្នកប្រាជ្ញបាននៅសល់សេចក្តីសុខស្ងប់គ្រាន់ជាទីពឹងបន្ទាប់អំពីចាក់លោកនេះទៅខាន់លោកខាងមុខព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មានព្រះពុទ្ធដីកាដាស់តឿនដល់បុគ្គលទាំងឡាយណាដែលមានរោគាច្រើនគ្របសង្កត់ធ្វើឲ្យរាងកាយទ្រុឌទ្រោមក្រមគ្រាមានសេចក្តីទុក្ខលំបាកវេទនាឈឺចាប់ក្តៅក្រហាយអស់កម្លាំងកាយគិតច្រើនលំបាកចិត្តភ័យព្រួយបារម្ភអស់សង្ឃឹមក្នុងជីវិតជាដើមព្រះអង្គបានប្រាប់ណែនាំឲ្យមានស្មារតីពិចារណារឿយៗនៅធម៌5ប្រការនេះទុកសម្រាប់ជំនួយកម្លាំងចិត្តឲ្យមានស្មារតីល្អគឺ1. ពិចារណាឃើញរឿយៗក្នុងកាយថាមិនស្អាតជាសម្បុកនៃរោគ 2. ពិចារណាឃើញរឿយៗក្នុងអាហារបរិភោគទៅថាជារបស់បដិគល 3. ពិចារណាឃើញរឿយៗថាក្នុងលោកទាំងអស់នេះមានភាពមិនគួរត្រេកអរមិនគួរជាប់ចិត្តត្រេកត្រអាលនៅរបស់គ្មានខ្លឹមសារគ្មានទីពឹងឡើយ 4. ពិចារណាឃើញរឿយៗក្នុងសង្ខារទាំងពួងថាជារបស់មិនទៀងជាទុក្ខកើតរលត់ទៅវិញជាធម្មតា 5. ពិចារណាឃើញនៅសេចក្តីស្លាប់តែងមានប្រកបដល់បុគ្គលម្នាក់ៗបានធ្វើទុក្ខសុបក្នុងចិត្តសន្តានបើបុគ្គលណាបានពិចារណារឿយៗនៅគុណវិសេសនេះរមែងមានស្មារតីជួយកម្លាំងកាយកម្លាំងចិត្តឲ្យមានពន្លឺទេជៈដើម្បីរក្សាសុខភាពជួយឲ្យកម្លាំងចិត្តរឹងមាំរហូតដល់មានសមត្ថភាពធ្វើឲ្យជាក់ច្បាស់ដើម្បីកំណត់ដឹងនៅសង្ខារទាំងពួងគួរឲ្យនឿយណាយគួរលះបង់នៅសេចក្តីប្រកាន់មាំរួចចាកអាសវៈបានដល់ទីបំផុតនៃទុក្ខទាំងពួងអត្ថបទនេះរៀបរៀងដោយព្រះភិក្ខុធម្មថេរោហឹមប៊ុនធឿនព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងក្នុងលោកនេះព្រះអង្គជាព្រះបិតាវិវត្តតាមានព្រះឱវាទទូន្មានដល់ពុទ្ធបរិស័ទជាកូនរបស់ព្រះអង្គថាត្រូវចងចាំណាកូនខំប្រឹងព្យាយាមតស៊ូសិក្សាអប់រំចិត្តចម្រើនសមាធិឲ្យបានល្អទើបធ្វើឲ្យជីវិតមានសេចក្តីសុខស្ងប់ស្រស់ថ្លាល្អការធ្វើសមាធិអប់រំចិត្តនេះវាហត់នឿយទុក្ខលំបាកវេទនាពិបាកទ្រាំតិចមែនតែទទួលបាននូវគុណប្រយោជន៍ជួយដល់ជីវិតយើងច្រើនណាស់តែបើកូនខ្ជិលមិនបានអប់រំទូន្មានចិត្តឲ្យបានល្អទេ
ទុកបណ្ដោយចិត្តរស់នៅលំបាកស្មុគស្មាញជាមួយចិត្តល្ងងខ្លៅក្នុងអំណាចនៃកិលេសគឺអវិជ្ជានិងតណ្ហានេះកូនមិនមានសេចក្តីសុខពិតប្រាកដទេតែងតែទទួលបាននូវការនឿយហត់ទុក្ខលំបាកឈឺចាប់វេទនាដដែលពេញមួយជីវិតគ្មានថ្ងៃបញ្ចប់នោះឡើយចូលកូនមានស្មារតីខំប្រឹងព្យាយាមចម្រើនសមាធិអប់រំចិត្តប្រកបដោយបញ្ញាឆ្លៀតវៃតម្រង់បង្អោនក្នុងផ្លូវដ៏បរិសុទ្ធត្រង់មូលតែមួយតាមព្រះអរិយមគ្គដ៏ប្រសើរនេះឲ្យបានខ្ជាប់ខ្ជួនបំផុតទើបកូនផុតទុក្ខលែងភ័យខ្លាចក្នុងវដ្តដាក់នេះជារៀងរហូតបើចង់កែប្រែខ្លួនយើងឲ្យមានគុណតម្លៃត្រូវមានសតិបញ្ញាសម្រាប់រំលឹកដាស់តឿនខ្លួនឯងជានិច្ចទៅតាមព្រះពុទ្ធដីកាក្នុងព្រហ្មជាលសូត្រទោះបីបុគ្គលណាគេមិនពេញចិត្តហើយគេតេះដៀលចូលអ្នកកុំធ្វើសេចក្តីគំនុំឡើយចូលអ្នកកុំធ្វើសេចក្តីបៀតបៀនឡើយចូលអ្នកកុំធ្វើសេចក្តីមិនត្រេកអរឡើយទោះបីជាមានបុគ្គលណាគេពេញចិត្តគេសរសើរចូលអ្នកកុំធ្វើសេចក្តីរីករាយពេកឡើយចូលអ្នកកុំធ្វើសេចក្តីត្រេកអរពេកឡើយចូលអ្នកកុំធ្វើនៅសេចក្តីរំភើបពេកឡើយព្រោះលោកធម៌ទាំងអស់នេះបានពាល់ត្រូវក្នុងសន្តានចិត្តបុគ្គលណាហើយនាំឲ្យសម្លាប់នាំឲ្យអន្តរាយនាំឲ្យវិនាសសាបសូន្យនៅឈាននៅព្រហ្មចរិយធម៌ដែលជាគុណធម៌មានតម្លៃជាកម្រហើយនាំឲ្យមិនបានដឹងឃើញត្រាស់ដឹងការពិតនៃសច្ចធម៌នោះឡើយហើយត្រូវដាស់តឿនខ្លួនឯងជានិច្ចថានៅក្នុងលោកនេះមិនមានអ្វីជារបស់យើងពិតប្រាកដទេមិនមានអ្វីជារបស់យើងគ្រប់ពេលវេលាតាំងនៅអមតៈទៀងទាត់ទេព្រោះសត្វលោកទាំងអស់ត្រូវលះបង់នៅអ្វីគ្រប់យ៉ាងមិនមានសេសសល់តិចតួចឡើយនៅពេលអស់ជីវិតយកជាប់ទៅបានតែផលបុណ្យផលបាបតែប៉ុណ្ណោះមិនត្រូវមានមោទនភាពនៅទិដ្ឋិមានះរបស់ខ្លួនដែលមានទ្រព្យយុស័កតិចតួចថាអស្ចារ្យជោគជ័យឲ្យសោះព្រោះសេចក្តីប្រមាទទាំងនេះធ្វើឲ្យយើងបរាជ័យបាត់បង់ទៅវិញមួយប្រព្រឹត្តភ្នែកមកពីការវង្វេងយល់ខុសនេះឯងចូលអប់រំចិត្តឲ្យបានច្រើនធ្វើឲ្យរឿយឲ្យច្រើនដូចទឹកទន្លេទឹកសមុទ្រដែលគេមិនអាចដុតកម្ដៅបានកុំធ្វើចិត្តឲ្យคล้ายជាទឹកក្នុងឆ្នាំងទឹកកំសៀវដែលគេងាយដុតឆាបឲ្យក្ដៅឲ្យពុះឲ្យសោះពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធបានក្រាន់រំលឹកដាស់តឿនថាអ្នកមានជីវិតកើតទាន់ខណៈដ៏ល្អនេះអ្នកទាំងឡាយគួរតែប្រញាប់ប្រញាល់សិក្សាចម្រើនអប់រំចិត្តឲ្យបានត្រឹមត្រូវល្អតាមព្រះធម៌ទុកសម្រាប់ទីពឹងពិតប្រាកដកុំធ្វេសប្រហែសឲ្យកន្លងខណៈដ៏ល្អនេះឲ្យសោះបើខណៈល្អទាំង4នេះកន្លងហើយអ្នកលែងបានសុខហើយខណៈល្អទាំង4នោះគឺ 1. ខណៈកើតក្នុងប្រទេសដ៏សមគួរមានបរិស័ទទាំង4ពួកប្រកបដោយធម៌ 2. ខណៈកើតមានអាយតនៈទាំង6គ្រប់គ្រាន់មិនខ្វាក់មិនខ្វិនគួរថ្លង់ពីការខ្វេខ្វង់មានសតិមិនគ្រប់ជាមនុស្សខូចចិត្តនិងមានរោគាព្យាធិធ្ងន់ធ្ងរប្រចាំកាយ 3. ខណៈកើតបានជួបព្រះសទ្ធម្មជាធម្មឱសថដ៏បរិសុទ្ធសម្រាប់ជួយទ្រទ្រង់កាយចិត្តឲ្យតាំងនៅជាសុខ 4. ខណៈកើតជាអ្នកមាននៅសទ្ធាពោធិញ្ញាណជាគ្រាប់ពូជនៃអរិយទ្រព្យដ៏ប្រសើរសម្រាប់ទីពឹងទីរលឹកដល់ក្រៃលែងខណៈដ៏ល្អនេះហើយដែលយើងម្នាក់មានឱកាសល្អសម្រាប់សន្សំបំពេញបុណ្យកុសលឲ្យបានច្រើនដែលជាហេតុនាំឲ្យខ្លួនយើងមានសេចក្តីសុខក្រុមគ្រួសារយើងបានសេចក្តីសុខសង្គមជាតិយើងបានសុខសមាគមយើងបានសុខនិងពិភពលោកទាំងមូលបានសុខសន្តិភាព
ព្រោះមនុស្សចេះធ្វើអំពើល្អព្រោះថាជាអ្នកពន្លត់ភ្លើងសង្គ្រាមគឺលោភៈទោសៈមោហៈឲ្យត្រជាក់ស្ងប់រស់នៅបានសុខសប្បាយរីករាយឈប់ភ័យខ្លាចតរៀងទៅរៀបរៀងដោយព្រះភិក្ខុធម្មថេរោហឹមប៊ុនធឿនសូមឲ្យពុទ្ធបរិស័ទទាំងឡាយបាននៅចំណែកកុសលនៃការធម្មទាននេះឈ្នះអស់ទានទាំងពួងបានជាបច្ច័យនៃការរួចផុតចាកទុក្ខទាំងពួងសូមអនុមោទនា